ៅបងប្អូនឥឡូវនេះគឺនាងខ្ញុំនឹងក្មេងៗនាំគ្នាមកចាប់ក្រពើហើយមានលោកគ្រូនៅចិត្តផ្ទះបងស្រីនាងខ្ញុំនេះគឺគាត់មានអាងចាប់ក្រពើចានៅសុខជាក្រៃយើងនេះហើយឥឡូវគឺយើងនាំគ្នាមកចាប់ហើយគាត់ឲ្យមួយចាហើយឥឡូវនេះយើងចូលទាំងអស់គ្នាមកចាចូលបានទេតាមធម្មតាគឺគាត់អត់ចង់ឲ្យមានមិនមានចូលលើខ្លាចមានបញ្ហាអញ្ចឹងបងប្អូនចាតែឥឡូវគឺมันบ่ได้กดค่ะเอចាំបងប្អូនឥឡូវហ្នឹងគឺលោកពូគាត់ឲ្យក្រពើហើយប៉ុន្តែយើងត្រូវការចាប់សិនណាចានេះគឺក្រពើលោកពូគាត់ឲ្យចាហើយមានត្រង់ខាងនោះធំធំជាងហ្នឹងទៀតចាប៉ុន្តែគឺយើងយកល្មមឯងហើយអាងចំក្រពើពូនេះគឺច្រើនដែរមានក្រពើច្រើនដែរចាដាំតយមែនตบมาคลบอึกายนี่บ้านน่ะเออบ้านให้เฮ้ยบ่จึดจองจองชอบจองบ่ให้ตั้งจองเออจองชอบจองพลิ้งหยับมาจูงบ่เคยตัวนี้ตะกูนี่ตะกูตั้งนะคุณอมน้องดำตะไคร่น่ะอ๋อเอาดำนั้นอย่าเอาដាក់ពីលើអីត្រង់ជាមួយអូខេបងប្អូនឥឡូវនេះគឺយើងចាប់ផ្ដើមលាយគ្រឿងដើម្បីយកទៅប្រឡាក់ក្រពើយើងគឺរឿងយើងគឺរៀបផ្លែជាមុនតិចយើងបុកអំបិលម្ទេសមែនប៉ុន្តែយើងមានប្រេងខ្យងហើយនឹងទឹកស៊ីអ៊ីវខាប់ថែមដែលថាសាច់ក្រពើយើងគឺវាសអញ្ចឹងគឺយើងត្រូវប្រើគ្រឿងឲ្យចាស់តិចហើយឲ្យមានពណ៌បងប្អូនដើម្បីឲ្យបំបត្តិភាពសសាច់ក្រពើចាអញ្ចឹងឥឡូវខ្ញុំដាក់ម្ទេសចូលឲ្យខ្មិចៗបុកចាយើងបុកឲ្យហិលខ្លាំងណាបងប្អូនចាហើយយើងមានម្ទេសឥឡូវខ្ញុំដាក់ខ្ទឹមចូលអត់អីទេដាក់ចូលទៅយើងយកមកប្រឡាក់ចា៎ហ្នឹងហើយខ្ទឹមដាក់ទាំងអស់ឲ្យឈ្ងុយទៅចា៎ឲ្យគ្រឿងយើងចាស់ឈ្ងុយឥឡូវខ្ញុំដាក់អំបិលចូលខ្ញុំដាក់ប៊ីចេងចូលតិចខ្ញុំដាក់អំបិលរដីចូលហើយខ្ញុំប្រើស្ករតិចបំផុតបងប្អូនស្ករចាឥឡូវនេះខ្ញុំចាប់ផ្ដើមដួសគ្រឿងដែលយើងបុកហើយចេញខ្ញុំយកទៅលាយនៅក្រៅបន្ថែមទៀតឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមដាក់ទឹកប្រេងខ្យងចូលបន្ទាប់មកទៀតខ្ញុំដាក់ទឹកស៊ីអ៊ីវខាប់ទឹកស៊ីអ៊ីវខាប់នេះគឺធ្វើឲ្យសាច់ក្រពើវាពណ៌រាងក្រមៅពេលយើងដុតទៅចាពណ៌វារាងក្រហមឬក៏ក្រមៅតាមយើងលាបចឹងណាឥឡូវខ្ញុំលាយចូលគ្នាជាមួយប្រេងខ្យងអំបិលម្ទេសដែលយើងបុកហើយនឹងទឹកស៊ីអ៊ីវខាប់បងប្អូនចាអូយតំណងមែនតើហើយយើងយកទៅលាបជាមួយក្រពើយើងអាំងទៅឈ្ងុយឆ្ងាញ់ហើយមានពណ៌ស្រស់ស្អាតទៀតចាហ្នឹងដកឡូណាទឹកស៊ីអ៊ីវមួយមកនេះគឺជាទឹកក្រៅបងប្អូនអីបាយនេះខ្ញុំឈឺចាប់ៀបមកយ៉ាអលៀកនេះជើងជើង
cho hồng một sân nè, hai sân nè. Chào bà con đã lâu nay gặp bơ dương mà anh phơi rồi đoan hai rồi lâu nhưng phải lạc trương là không phun gì nhé cả trương giờ nít cứ bận mà tết hai năm đây nhưng khẹp đi thà bông nhé cả thôi bà này nhưng liệp sạch vì ấy làm cả hòm thì chứ nhưng nên anh ấy sợ bài vì bà con tại nhưng liệp bởi vì làm quá chứ mất mùi nước chiên đập lâu rồi tới không muốn ăn nhầm lửa cả tủ lạnh bán nó bị liệp non thì nên liệp khởi chứ nhiều vì tên tòa hào vậy nhưng mình ngắm sợ bài vì mà thấy thật con cặp thơ tu tu ska này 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 ở trong quán đi coi nhá thôi ngộ đã mua rồi cái lắm ăn mình phí mình lưu lưu kinh mưa luôn hả lưu không phê của bà cho này trông của tôi gì rồi và bà phút môi phí bài làm sao của tôi việc cắt của tôi trong miếng hoa rồi đau gió nó như ca nhắm đáy ra đáy nhắm
បងដាក៏ពិបាកមើលដែរនេះក្រុមមើលស្ដុកម៉ាត់អាយ៉ាវល់អូខេបងប្អូនឥឡូវឆ្អិនហើយយើងយកទៅភ្លក់ទាំងអស់គ្នាសិនដាក់កាប់ខែបយវល់មួយពីរបីទឹកយេអញ្ញានេះមិនរបកអស់ហើយបងបងហ៎បាទអរិកអាំងទៅវារបកនិយាយទៅដល់ពេលក្រៀមអស់ចឹងទៅអស់សាច់ញ៉ាំដែរបងប្អូនលើយកបកអស់សំបកលើនេះសាច់ក្រពើយើងចាសើបាច់មើលសើក្បាច់ខ្មែងមកអាយុយអែមបោះគេបងប្អូនណាអានាអញតិតហូបហូបហូបមកបងជួយហ៎អូហើយទឹកមើលហ៎លោកយោថាបងឲ្យខ្ញុំថៃមកញ៉ាំទាំងស្បែកវាខ្ញុំញ៉ាំទាំងស្បែកស្បែកយើងបេះចាញ់ហ្នឹងអូខេឆ្អិនហើយឡើងអស់ឈាមហើយហ្នឹងនេះណាអូទៀផ្លូវទៀតវ៉ាន់ណាបងប្អូននេះខ្ញុំវ៉ាន់ទៀផ្លូវនេះខ្ញុំអាហ៎នេះហ្នឹងតាមនេះណាអត់ទេចាប់បន្ទប់ដុតលឆេះទេញ៉ាំមកហាថាបងស្បែកនេះទន់ពេកណាវ៉ាន់ដាច់ហើយវ៉ាន់អូយូយវ៉ាន់អូនប្រកុលផ្លូវអីបងអូណាក៏មកផ្លូវដែរយើបាទបាទមកផ្លូវដែរអូយូយមកវ៉ាន់ហ៎បងអស់ពុះសួរយកសាច់ញ៉ាំណែអូនៅក្តៅក្តៅអូមើលសាច់ឆ្អិនល្អបងប្អូនណែក្នុងដល់ក្នុងហើយមានតសៃទៀតចុះអូមកញ៉ាំកពុះទឹកលក់ឆ្វាយហ្នឹងចាច់បងកាប់ហើយអើយទឹកជើងកូនសាច់ទៅទឿហើយជើងទៅរត់ញ៉ាំយកដៃអញ្ញាំជើងញ៉ាំដៃចាច់ចង់ជានីណាអញ្ញាំជើងអាយូសាច់ពីឆ្អិនឡើងស្ងួតញ៉ាំមកបានញ៉ាំមកតែទុកវិញទៅសាយយំយល់គ្រប់យ៉ាងទៅចាំឆ្អិនល្អចាំយកដាក់នេះឡើងឡើងស្បែកវាពីក្រៅនេះឡើងស្រួយហើយពីក្នុងសស្ញាច់ឡើងឆ្អិនឆ្អិនដល់ឆ្អឹងហ្មងបងប្អូននេះចាពេលយើងអាំងដល់វាដល់កម្រិតវាចានិយាយទៅគឺអាចញ៉ាំបានហើយពេលយើងអាំងក្រៀមក្រៀមនេះគឺឈ្ងុយទៀតចាបានជប់ជប់ញ៉ាំហ្នឹងបងប្អូនអើយញ៉ាំណាញ៉ាំញ៉ាំចាញ់ចាញ់វ៉ាចាក់ធំញ៉ាំមកពុញអីបើមកនេះទៅយាសត្វសាច់ដែរអ្នកបងប្អូននេះហើយក្ពើនេះពេលយើងអាំងទៅស្រក់ខ្លាញ់ឆេវឆេវតំណងមែនតើចាគួរឲ្យចង់ញ៉ាំហើយពេលស្រក់ខ្លាញ់ចឹងវាដូចសត្វអីគេសាច់គោសាច់អីចឹងស្រក់ខ្លាញ់គ្រាន់តែសាច់វាប្រសចាដូចសាច់ជ្រូកចឹងស្រក់ទៅឆេវឆេវវាមានខ្លាញ់ចា
chà bông con còn tắt mình mấy nhắm ấy nè, ông mà chú hiên chiếng ngay chà hai trường lâu ấy, ở hai song khang nữa khả mà chú hiên đấy gì à lâu dương đọc chẳng chà mà nhắm thái mới bán đi mà chú hiên tiết ạ. Ừ, rồi.